ប្រិមត្តជាទីមេត្រីក្រោយរៀបការមួយរយៈខណៈពេលនេះម្ចាស់ពៀន Cambodia Got Talent យឿនពិសីមានដំណឹងល្អបាទហើយជឿជាក់ថាប្រិមត្តជាចរើនបានជ្រាបដឹងហើយថាតារាជំរៀងប្រុសយឿនពិសីបានរៀបការរួចហើយកាលពីពេលថ្មីៗដោយចាញ់ទៅក្រេបទឹកខ្មុំជាមួយភរិយានៅខេត្តមណ្ឌលគិរីនិងខេត្តមួយចំនួនទៀតទន្ទឹមគ្នានេះ ਲੋ កបានបង្ហើបថា រូបលោកនិងភរិយាបានពិភាក្សាគ្នារួចហើយថានឹងពង្រឹងមុខរបររបស់ខ្លួនឲ្យបានកាន់តែធំឬកាន់តែរឹងមាំស្ិនតារាចម្រៀងវ័យ21ឆ្នាំរូបនេះនៅរសៀលថ្ងៃទី18ខែមិថុនាកន្លងទៅថាបច្ចុប្បន្នរូបលោកមានស្ទូឌីយោតូច1រីអាយភរិយាក៏មានហាងសាលុនតូចល្មម1នៅឯក្នុងផ្សារមួយផងដែរសូមរំលឹកថា អតីតម្ចាស់ជ័យលាភីលេខ1ក្នុងកម្មវិធី Cambodia Got Talent ឆ្នាំ2015បានរៀបការជាមួយនារីស្រស់ស្អាតម្នាក់មានឈ្មោះហេងកក្តាមានមុខរបរជាអ្នកសម្អាងដោយឡែកពិធីមង្គលការនេះបានធ្វើឡើងកាលពីយប់ថ្ងៃទី17មករា2021ស្ថិតក្នុងភូមិថ្មគោល2ខណ្ឌពោធិ៍សែនជ័យដោយមានភញាវសិល្បករសិល្បករនី និងបងប្អូនចូលរួមពិសារភោជនាហារចំនួន37តុងតើបតែកន្លងថ្ងៃរៀបការអស់រយៈពេលជាច្រើនខែមករួចពេលនេះយួនពិស័យបានខ្លាយជាប៉ាគេហើយនេះបើតាមការបង្ហោះនៅលើកេណេនៃ Facebook របស់មជ្ឈាពិនខេមរឌីក៏ថែឡើងរូបនេះដោយបង្ហោះថាយេយេ surprise បងប្អូនហើយខ្ញុំមានហើយខ្ញុំជិតបានខ្លាយជាឪពុករបស់កូនខ្ញុំហើយ ជាមួយដំណឹងមួយនេះក៏មានប្រិមត្តក៏ដូចជាហ្វេនរបស់យឿនពិសីជាច្រើនបានចូលរួមអបអោសាតោចំពោះដំណឹងមួយនេះផងដែរចាសូមចូលរួមអបអោផងពេលនេះយឿនពិសីចិត្តខ្លាយទៅជាឪពុករបស់គេហើយដោយតើបតែរៀបការកាលពីខែ1ឆ្នាំ2021នេះដំណឹងនេះក៏ធ្វើឲ្យហ្វេនហ្វេនជាច្រើនចូលរួមអបអោជាមួយយឿនពិសីផងដែរ ជាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា